បាទជំរាបសួរបងប្អូនសិស្សស្វាគមន៍យើងជួបគ្នាម្ដងទៀតក្នុងការរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះយើងនឹងធ្វើការសិក្សាភាសាអង់គ្លេសដែលទាក់ទងជាមួយនឹងការបកប្រែអត្ថបទកសែតហើយអត្ថបទកសែតរបស់យើងឯនេះគឺបដស្រង់ចេញពីអត្ថបទកសែតបារតេមួយហើយអឺក្នុងអត្ថបទនេះគេសរសេរថាមួយស្ត្រី ដែល right? លះបងមរតករាប់ពាន់លានដុល្លារដើម្បីរៀបការជាមួយនឹងគូស្នេហ៍នៅនាងស្រឡាញ់អូខេមានន័យថារីម្នាក់ហ្នឹងគាត់ជាកូនអ្នកមានគាត់លះបងគេមរតករាប់អាពាន់លានដុល្លារដើម្បីរៀបការជាមួយបារម្ភម្នាក់ដល់គាត់ស្រឡាញ់អញ្ចឹងបងប្អូនឃើញក្នុងរូបភាពនេះហើយគាត់ជាជនជាតិនៅម៉ាឡេស៊ីណាជាជាម៉ាឡេស៊ីហ្គលអូខេអញ្ចឹងក្នុងអត្ថបទនេះយើងបដោតទៅលើការរៀនបកប្រែពាក្យឬជាប្រយោគ នឹងការបិយលអុជកខ្លះខ្លះអូខេហើយសម្រាប់បងប្អូនដែលបន្តបានចុច Subscribe សូមជួយជួយ Subscribe ចុចសញ្ញាកណ្ដឹងដើម្បីងាយស្រួលគ្រូមេរៀនថ្មីថ្មីពីខ្ញុំអូខេហើយក្នុងក្នុងនេះគេសរសេរថា Lady gives up billions in how the tense to marry her lover up still father insist she to leave him ជាងក្នុងអត្បននេះគេសរសេរថាអស្ត្រីម្នាក់នឹងបានលះបងអគេមរត រយពាន់លៀនដុល្លារដើម្បីរបការជាមួយនឹងគូស្នែក្រោយពីឪពុករបស់គាត់បានទៅទូសសមអួយនាងចាក់ចិញពីគាត់អូខេចាក់ចិញពីគាត់នឹងមានន័យថាចាក់ចិញពីគូស្នែនៅនាងស្រឡាញ់នោះអូខេនេះជាអត្ថបទរបស់យើងដែលយើងនឹងត្រូវបកប្រែអូខេអញ្ចឹងជាដំបូងបងប្អូនយើងត្រូវមើល vocabulary មจํานวนណាដើម្បីឲ្យបងប្អូនបកប្រែទៅឆាប់យល់អញ្ចឹងនៅក្នុងនោះគឺមានពាក្យ air air មានន័យថាអ្នកស្នងតកូលឬក៏ទិយាតអ្នកស្នងមរតកណា air airs airs participle which is now ណាគឺអ្នកស្នងមរតកទិយាតដែរប៉ុន្តែសំដៅលើមនុស្សស្រីណាអ្នកស្នងមរតកស្រីឬក៏ទិយាតស្រី airs យើងនិយាយហ្នឹងហៅយើងហៅ airs in hereditary tense in hereditary tense ជា noun មានន័យថាមរតក key ดํานาล inhale retens part of speech ជា noun មានន័យថាមរតក key ดํานาล live live part right. of speech verb មានន័យថាចាក់ចេញចាក់ចោលណា live verb ចាក់ចេញនេះគឺចាក់ចោល lover lover មានន័យថាគូស្នេហ៍ lover គូស្នេហ៍អាចជាមនុស្សប្រុសអាចជាមនុស្សស្រី part of speech វាគឺជា noun lover គូស្នេហ៍ Up. English, up. Absence. give up ដល់ពេលបងប្អូនសរសេរទៅជាតម្រង past tense give up មានន័យថាបោះបង់ចោលឬក៏លះបង់ចោលណា give up វាជាប្រភេទ irregular verb ជាកិយាសព្ទគ្មានរបៀប give up ទៅជា give up disown disown មានន័យថាកាត់កាលចោលឬក៏លែងទៅទូស្គល disown part of speech វាជា verb insist insist ទូសុំ on want somebody insist participle របស់វាជា verb ដែរ mary mary participle វាជា verb ប្រាថ្នារៀបការ mary រៀបការ business tycoon មានន័យថាមហាសទ្ធិជំនួយអញ្ចឹងពាក្យ tycoon នេះគឺមានន័យថាមនុស្សដែលមានជោគជ័យក្នុងការធ្វើជំនួញណាហើយពាក្យ business នេះគឺជំនួញនឹងតែម្ដង អញ្ចឹងបបងប្អូនប្រែអាចប្រែថាមហាសិទ្ធិចំនួនមានន័យថាអ្នកមានដែលគាត់នឹងជាអ្នកធ្វើចំនួនអូខេនិយាយទៅយើងអាចប្រែថាមហាសិទ្ធិចំនួនណាអ្នកជួយដូរដែលមានជោគជ័យមានទ្រព្យសម្បត្តិស្រុកស្រងរហូតដល់ខ្លាំងជាមហាសិទ្ធិអញ្ចឹងជិតគេហៅថា business tycoon inspire part in so of speech វាជា verb មានន័យថាបំផុសកំណត់ inspire has inspire មានន័យថាបានបំផុសគំនិតគេសរសេរជា phrase participle has inspired intric ជា verb មានន័យថាចាប់អារម្មណ៍ឬក៏មានការចាប់អារម្មណ៍ទៅលើអ្វីមួយខ្លាំង intric reflect reflect participle ជា verb ដែលមានន័យថាឆ្លុះបញ្ចាំងឬក៏ឆ្លុះបង្ហាញឲ្យឃើញពីអ្វីមួយ reflect participle វាជា verb sim simple participial noun មានន័យថាប្រធានបတ် simple ប្រធានបတ်អ្វីមួយដែលយើងលើកមកនយាយជាគលសំខាន់ណា simple ប្រធានបတ် captivate captivate នឹងគឺទាក់ទាញ participial verb ជា verb ទាក់ទាញ captivate អូខេតោះលោកបងប្អូនយើងដល់អត្ថបទកាសែតរបស់យើងក្នុងចំណងជើងនឹងគេដាក់ថាម៉េចនេះ lady gives up billions in inheritance to marry her lover after father insists to leave him ជាងគេសរសេរថាស្ត្រីមេម៉ាយដែលបោះបង់ចោលគេមរតកឬក៏គេដំណែលរាប់ពាន់លានដុល្លារដើម្បីរៀបការជាមួយនឹងគូស្នេហ៍ក្រោយពីឪពុកបានទទូចសុំឲ្យនាងចាក់ចោលពីគាត់នាងចាក់ចេញចោលគាត់ អូខេគាត់ពេលនេះគឺសម្ដៅទៅលើគូស្នេហ៍របស់នាងនេះអូខេបងប្អូនឃើញក្នុងរូបភាពនេះណាសត្រៃនេះឲ្យអ ਪਣ េជាឪកជាអ្នកគេថា business tycoon គាត់ជាអ្នកចំណុយដ៏មានជាមហាសេដ្ឋីចំណុយអូខេហើយរូបភាពបរិយ័តនេះនេះគាត់ជាគូស្នេហ៍របស់នាង Halawar អូខេអញ្ចឹងគាត់សោកចិត្តយកគូស្នេហ៍របស់នាងចោលលះបងចោលលះ លុយរាប់គេដំណ្នារាប់ពាន់លៀនអញ្ចឹងក្នុងក្នុងបងប្អូនមានពាក្យប្របាអីទេគេអញ្ចឹង lady ស្ត្រី gives up gives up ប្រែថាលះបងចោលណាបោះបងចោលអញ្ចឹងពាក្យ billions មានន័យថាពាន់លៀនអូខេហើយ inheritance មានន័យថាគេដំណ្នាគេមរតក To marry ដល់ប្តីរៀបការអញ្ចឹងពាក្យ marry នេះប្រែថារៀបការការណរៀបការជាមួយនឹងនាមម្នាក់ Mary Somebody Mary Someone ណា ច nó ឹងរៀបការជាមួយគូស្នេហ៍របស់នាងណា lover គូស្នេហ៍របស់នាង upster ក្រោយពី father of ปก insist the to some on wall some she loves him on English him មានអាចចោលពីគាត់នៅក្នុងនោះបងប្អូនឃើញកិយាសព្ទគេដាក់អេសពីក្រោយរហូតណាដូចជា piece gives ដោយសារតែប្រធានវានេះ subject វានឹងគឺជា third person singular បរិបទឯកវចនៈ ハイគេ says នៅតម្រង present បច្ចុប្បន្នអញ្ចឹងកាលណាបរតិបាយវិ ਚ ្នៈជាប្រធានគេយសัพท์ត្រូវថែមអៃដូចជា give ស្អាបហ្នឹងប្រធានរបស់វា lady ចឹងធ្វើមានអៃハイ lives ចាចៅលើ s him គឺ live ហ្នឹងក៏គេមានដាក់អៃដូចប្រធានវា see see ហ្នឹងវាជាអឺប្រធានដែលគេហៅ third person singular បរតិបាយវិ ਚ ្នៈ he see ហ្នឹងគឺប្រធានត្រូវធ្វើមានអៃ โอเคអ៊ីនស៊ីស្ទិនក៏មានអីនៅអ្នកដោយសារតែប្រធានវាគឺជាហ្វាដាឪពុកឪពុកបានទៅទុយសុំចឹងទៅណាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់ណាវាជីកឲ្យមួយនឹងហើយនឹងអត្ថបទរបស់យើងជាងយើងប្រែថាស្រ្តីម្នាក់បានលះបងគេដំណាលឬក៏គេមរតករាប់ពាន់លានដុល្លារដើម្បីរៀបការជាមួយនឹងគូស្នេហ៍ក្រោយពីឪពុកបានទៅទុយសុំអោយនាងចាក់ចោលពីគាត់ โอเคលោកបងប្អូនយើងមើលផារ៉ាក្រាហ្វនេះគេសរសេរថាម៉ាឡេស៊ីនអារេសអេនជលីនហ្វ្រង់ស៊ីសហ្គេមអាប់300ប៊ីលានដុល្លារអ៊ីនហេរីតិនស៍ទូម៉ែរីហឺឡាវើហូមស៊ីមេតអាតអុកហ្វដយានីវើស្យធីអញ្ចឹងក្នុងនេះគេសរសេរថាអឺទិយាតឬក៏អ្នកស្នងមរតកស្រីជនជាតិម៉ាឡេស៊ីម្នាក់ ឈ្មោះថា Angelin Francis បានលះបងចោលគេមរតកចំនួន300,000ដុល្លារទៅ Mary Holloway ដើម្បីរៀបការជាមួយនឹងគូស្នេហ៍របស់នាងដែលនាងបានជួបនៅឯមហាវិទ្យាល័យ Oxford អូខេអញ្ចឹងបងប្អូនយើងមានពាក្យប្របាអីទេដូចជាមិនមានពាក្យប្របាអីទេមែនទេ Malaysian Arrest មានន័យថាទាយយឹតឬក៏អ្នកស្នោមរតកជនជាតិ Malaysia Angelina Francis ដែលមានឈ្មោះថា Angelina Francis give up បានលះបង់ចោលអញ្ចឹងពាក្យ give up នេះមកពីពាក្យ give up តាមពេលតម្រងអតីតកាលទៅជា give up បានលះបង់ចោល her 300 millions dollars in her tents គេដំណាលបងបួនប្រាយគេដំណាលមកវិញមិនណាគេដំណាលគេមរតក300លានដុល្លារ to Mary ដើម្បីៀបការ Holawer ជាមួយគូស្នេហ៍របស់នាង Home Schmidt at ដែលនាងបានជួបនៅឯកាលហ្នឹងជិះត្រូវដាក់ហូប៉ុន្តែដោយសារតែពេលហ្នឹងវាជា object វាជា object វាជាកម្មបត់ជាង Home ហ្នឹងយាងប្រាស់ដែរដែលនាងបានជួបនៅឯមហាវិទ្យាល័យ Oxford Okay Oxford University មានន័យថាមហាវិទ្យាល័យ Oxford Her father Ku Kai Peng a business tycoon listened her and demanded that she choose between money and love អញ្ចឹងក្នុងនោះគេសរសេរថាឪពុករបស់នាងខូកៃពេងជាអ្នកជំនួយដល់មានជោគជ័យមេញាជាមហាសិទ្ធិជំនួយបានផ្ដាច់តំណែងតំណងជាមួយនឹងនាងហើយបានទាមទារ អូននាងជ្រើសរើសរវាងលុយហើយនិងស្នេហាអូខេលោកបងប្អូនចាំមើលណាអឺ her father មានតែឪពុករបស់នាងគូកាយពេងគាត់ឈ្មោះថាគូកាយពេងឪពុកនាងឈ្មោះគូកាយពេងអា business tycoon ជាអ្នកចំនួនដល់ជោគជ័យឬក៏ប្រែថាជាមហាសេដ្ឋីចំនួនម្នាក់ dishonor បាន កាត់ផ្តាច់ទំនាក់ទំនងជាមួយនឹងនាងបានកាត់ផ្តាច់ទំនាក់ទំនងជាមួយនឹងនាងអញ្ចឹង piece disone ហ្នឹងមានន័យថាកាត់ផ្តាច់ and ហើយ demanded that ហើយទាមទារឲ្យនាង choose ជ្រើសរើស between money loyalty and love ហើយនិងស្នេហាអូខេអញ្ចឹងនៅក្នុងហ្នឹងគឺ we admit piece អីបបាក់ទេយើងមាន piece choose ជ្រើសរើស between money loyalty and love ហើយនិងសក្តិស្នេហា Their story has inspired and and intrigued people around the world as it reflects the themes of romance sacrifice and societal pressures. Okay, ជាងក្នុងនឹងគេថាមិនរឿងរបស់ពួកគេបានបំផុសកំណត់នឹងបានតេទៀងមនុស្សជំនាញពិភពលោក ដែលវាបង្ហាញអំពីប្រធានបាត់នៃមនុស្សចិត្តណាការលះបង់និងសំពីតសង្គមអូខេឥឡូវបងប្អូនជិះមើលមានពាក្យប្របាអីទេអញ្ចឹង the story នឹងប្រែថារឿងរបស់ពួកគេ has inspire មានន័យថាបានបំផុសគំនិតបានធ្វើឲ្យផុសគំនិតណា and intricate people និងតាក់ទាញបុគ្គលឬកតាក់ទាញមនុស្ស people អាចប្រែតាមមនុស្សក៏បានដែរប្រជាជនក៏បានដែរចាប់ពី២ឆ្នាំឡើងតទៅណាយើងពី intrigue ហ្នឹងបងប្អូនបានសិក្សានៅ vocabulary មានន័យថាតាកទៀងហើយបានតាកទៀងមនុស្ស around the world ជុំវិញពិភពលោកឬក៏បងប្អូនអាចប្រែថាទូទាំងពិភពលោក around the world ហ្នឹងពាក្យ around ហ្នឹងជុំវិញប៉ុន្តែបងប្អូនប្រាប់ពាក្យ around the world អាចប្រែថាជុំវិញពិភពលោកក៏បានប្រែថាទូទាំងពិភពលោកក៏បានវាស្មើពាក្យ all over the world as it reflects ដែលវាបានបង្ហាញបានឆ្លុះបញ្ចាំងដែលវាបានឆ្លុះបញ្ចាំង it seems pertain about all romance នៃមនុស្សចេតនាអញ្ចឹង romance មាននៃថាមនុស្សចេតនា sacrifice ការលះបង់ and society at all pressure និង អាសម្ពាធសង្គមអញ្ចឹងសូសាធលវាជា attitude មានន័យថានៃសង្គមហើយប្រៃសឺនឹងគឺសម្ពាធណាសម្ពាធសង្គមមានន័យថាការគៀបសង្កត់នៅក្នុងសង្គមតើតួនឹងលុយកាអីនឹងអូខេឥឡូវយើងអានជិតបន្តទៀតគេដាក់ថាម៉េច In a story that has captivated the world a Malaysian heiress chose to give up her 300 million dollar inheritance to marry her lover โอเคយើងប្រែថាម៉េចនឹងនៅក្នុងរឿងដែលធ្វើឲ្យមានការតវ៉ាចំណាប់អារម្មណ៍ទូទាំងពិភពលោកទិយយិតស្រីជនជាតិมาเลเซียម្នាក់បានជ្រើសរើសលះបងចោលគេដំណាលចំនួន300លានដុល្លារដើម្បីរៀបការជាមួយនឹងគូស្នេហ៍របស់នាងអូខេឥឡូវយើងប្រែមួយមួយទៅ enough story នៅក្នុងរឿង that ដែលអញ្ចឹងព្រម that នេះវាជា clause អញ្ចឹងកន្លែង that នេះយើងប្រែ as that we chief relative class that has captivated ដែលបានទាក់ទាញអញ្ចឹង piece captivated នឹងគឺទាក់ទាញឲ្យមួយខ្លាំងដែលបានទាក់ទាញ the world ពិភពលោកពិភពលោកពេលនេះសំដៅលើប្រជាជនទូទាំងពិភពលោក Amalizin Elres អឺទីយាតស្រីជនជាតិ Malaysia ម្នាក់ chose បានជ្រើសរើស to give up លះបង់ចោលបានជ្រើសរើសក្នុងការលះបង់ចោល her 300 million dollars in heritance គេដំណែលឬកេរមរតកលុយចំនួន300លានដុល្លារ to marry the wise... remarkable hollow ជាមួយនឹងគូស្នេហ៍របស់នាង Angelin Francis <l> the daughter of a business tycoon khu kai peng defy her father's ultimatum <laughs> and follow her heart ជើងក្នុងនឹងគេសរសេរថាមិន Angelin Francis ជាកូនស្រីរបស់អមហាសិទ្ធិអ្នកចំនួនឈ្មោះថាខូកាយពេងបានស្គឿនទៅនឹងអសានវិទរបស់ឪពុកនាងហើយបានធ្វើតាមបេះដូងរបស់នាងអញ្ចឹងយើងមានភាកប្របាក់ទេអូខេយើងមានភាកប្របាក់២បីដែរណោះពីអដតកូនស្រីហើយមួយទៀត defy defy នឹងមានន័យថា มันគោរពតាមឬក៏មិនធ្វើតាមមិនគោរពតាមឬក៏មិនធ្វើតាមអីមួយណា defy ហើយពាក្យមួយទៀតគឺ ultimatum ultimatum មានន័យថាអូសានវិទឬក៏លក្ខខណ្ឌអីមួយដែលគេដាក់ឲ្យយើងដើម្បីឲ្យយើងថាជ្រើសរើសយកបើសិនជាមិនយកគឺត្រូវតែមានបញ្ហាអីមួយចំពោះយើងឯងគេមានវិធានការអីមួយខ្លាំងចំពោះយើងហ្នឹងណាអាហ្នឹងគេហៅថា ultimatum មានន័យថា អើខ្មែរយើងនិយាយចំថាអសានវិទឧទាហរណ៍ថាណៃត្រូវតៃមកជួបខ្ញុំនៅម៉ោង8ជាកំហិតបើណៃមិនមកជួបខ្ញុំនៅម៉ោង8ទេច្បាស់ជិមានរឿងមួយខ្ញុំឯងចឹងអាហ្នឹងគេថា ultimatum ultimatum នោះគឺមានន័យថាការដាក់លក្ខខណ្ឌឲ្យយើងធ្វើអីមួយបើយើងមិនធ្វើគឺដឹងតែមានបញ្ហាអញ្ចឹងអើ Angelina Francis ហ្នឹងអពុករបស់នាងបានដាក់អសានជីវិតនេះបានដាក់លក្ខខណ្ឌឲ្យនាងត្រូវតែលះបង់ចោលគូស្នេហ៍របស់នាងបើមិនចឹងទេគឺត្រូវតែបដាច់ជេរដំណាល300លានដុល្លារនឹងចោលឲ្យអត់ឲ្យទេអញ្ចឹងបន្តនាង defy defy មានន័យថាមិនគោរពតាមមិនធ្វើតាមខ្មែរនិយាយហៅថាស្កើណាដូចគេថាលើយើងប្រែ Angelina Francis Angelina Francis គេដាក់ខមាមួយគេបជាណានេះ the daughter of business tycoon okay. Okay. Okay, to... rấy, khu kai peng okay គេបញ្ជាក់ថានាងជាកូនស្រីរបស់មហាសដ្ឋីចំនួនម្នាក់ឈ្មោះថា khu kai peng okay defied មិនស្ដាប់តាមឬក៏្កើន her father's ultimatum អូសានវិធរបស់ឪពុកនាង and follow her heart ហើយធ្វើតាមចិត្តរបស់នាង men nei tha tvo tam bai dong ba bai dong kot slang ba roh me neh ning cheng kot trou tae to roh ba roh me neh ning at hai sdat tam apok ba ne a nei ka ta follow her hat okay ta cheng pe follow ni tam and jelin francis mat jd daya francis at oxford university the couple fell in love and decided to get married despite the disapproval of Angeline's anyway, <laughs> father អញ្ច <laughs> ឹងនៅក្នុងនោះគេសរសេរថា Angeline Francis បានជួបជាមួយនឹង JD Daya Francis នៅឯមហាវិទ្យាល័យ Oxford គូស្នេហ៍ទាំងពីរបានឆ្លងគ្នាហើយបានសម្រេចចិត្តរៀបការទោះបីជាมันមានការយល់ព្រមពីឪពុករបស់ Angeline ក៏ដោយអូខេអញ្ចឹងបងប្អូនយើងមានភាកពិបាកទេអឺ មានពាក្យ disapprove មានន័យថាមិនយល់ព្រមមិនអនុញ្ញាតណា disapprove ហើយពាក្យ fall in law មកពាក្យ fall in law មានន័យថាលងស្រឡាញ់ណា fall in law ដាក់តម្រងអតីតកាល fall in law បានលងស្រឡាញ់ decide សម្រាប់ចិត្តអតីតកាល decided decide to do something សម្រាប់ចិត្តក្នុងការធ្វើអ្វីមួយអញ្ចឹងក្នុងនេះគេសេថា decided to get married នឹងប្រែរៀបការហើយពាក្យ despise នឹងទូបីជា despite by dia អូខេតោះឥឡូវយើងចាប់បណ្ប្រែប្រយោគមួយមួយដើម្បីយើងយល់ទាំងអស់គ្នា Angelin Francis McD JD Daya ចឹង Angelin Francis នឹងបានជួបមិនហ្នឹងបានជួបមកពីពាកមិតបានជួប Daddy Daya Francis at Oxford University នៅឯមហាវិទ្យាល័យ Oxford The couple ប្តីប្រពន្ធទាំងពីរ ចឹងពាក្យខាប់ផលប្តីប្រពន្ធណាប្តីប្រពន្ធទាំងពីរ Fall in love បានលងស្រឡាញ់គ្នា and decided ហើយបានសម្រេចចិត្ត to get married ដើម្បីរៀបការ Despite ទោះបីជា the disapproval មិនមានការយល់ព្រម of Angelina's father ពីឪពុករបស់ Angelina ក៏ដោយ Khou Kai Peng who is one of Malaysia's richest and most influential men demanded that his daughter either renounce her inheritance rights or end her relationship with Jadidiyah khu kai peng dai chi boroh dai men bampot ning men atipob bampot nei prateh malaysia ban tiem tieu oi kon srey robos kwat chreuh reuh yok muoy keu ka kat phdaich nieng piset to tu morada rư ko និងត្រូវតែបញ្ចប់តํานេកតំនងជាមួយនឹងចាឌីដាយាអញ្ចឹងឪពុកនឹងគូខៃពេងនេះអញ្ចឹងឪពុកគូខៃពេងនឹងគាត់បានដាក់ទីមទីឲ្យគូនស្រីរបស់គាត់នឹងទីមួយគឺត្រូវតែកាត់ផ្ដាច់ទីមួយត្រូវតែកាត់ផ្ដាច់សິດជាអ្នកទទួលមរតកឬក៏ត្រូវបញ្ចប់តํานេកតំនងជាមួយនឹងចាឌីដាយាមានន័យថាបើសិនជាអឺ មានទំនាក់តំនងជាមួយនឹងចាឌីដាយាគឺត្រូវទៅកាត់ផ្ដាច់សិទ្ធិជាអ្នកទទួលមរតកចោលតែឥឡូវយើងប្រែលំអិតមួយមួយខូខៃពេញលោកខូខៃពេញ who is one of Malaysia's richest and most influential men អញ្ចឹងគេថាម៉េចខូខៃពេញដែលជាមនុស្សម្នាក់អញ្ចឹង one ពេលហ្នឹងគឺសំដៅលើមនុស្សម្នាក់ឬក៏បរិយាម្នាក់នៃនៃអីនៃបរិយាឬក៏មនុស្សប្រុស ដែលមានអធិបុលបំផុតណា influential នោះគឺដែលមានអធិបុលដែលមានអធិបុលបំផុតហើយ people the most នោះបំផុតណាដែលមានអធិបុលបំផុតនិងនិងអីគេមានបំផុតអ្នក richest និងមានបំផុតនៃប្រទេសมาเลเซียអូខេអញ្ចឹងត្រឹមប្រយោគ Malaysia's richest and most influential men នឹងយើងប្រែត្រឹមពាក្យ men នឹងទៅក្រោយវិញបើបែទៅមុខវិញ ប <laughs> ាបៀមមិននឹងទៅមុខវិញបានវាប្រែត្រៅបរោះដែលមានអតិពលបំផុតនិងមានបំផុតនៅប្រទេសម៉ាឡេស៊ី Demanded that បានទៀមទា his daughter ឲគុណស្រីរបស់គាត់ either renounce her inheritance rights or end her relationship with Jadidiyah បានទៀមទាឲគុណស្រីរបស់គាត់ឲ្យកាត់បដិសិទ្ធជាអ្នកទទួលការណែនាំរបស់នាងឬក៏ត្រូវបញ្ចប់ មត្តភាពជាមួយនឹងចាឌីដាយាអញ្ចឹង peer renounce មានន័យថាកាត់ផ្តាច់ណាលែងទទួលស្គាល់ inheritance rights inheritance rights មានន័យសិទ្ធិទទួលមរតក relationship មានន័យទំនាក់តំណងឬក៏មត្តភាពវិញជាមួយណាម្នាក់ជាមួយចាឌីដាយាអញ្ចឹងទៅណាមានន័យថាទំនាក់តំណងជាមួយចាឌីដាយាហើយ peer end នឹងបញ្ចប់អូខេអញ្ចឹងយើងអនុញ្ញាត peer ឱ្យព ব্যাখ্যা ច្បាស់ណា Okay in khana ng ni ke sa say banta ke dak thamai Lady chooses love over money Angel Lynn Francis chose love over money and left her family's legacy behind she moved to Nigeria with her husband and started a new life Jak khron ni ke sa tha Lady chooses satrai ban chooses ban chroeh roe sakdai snaha sa chieng luy na strategy បានជ្រើសរើសសេចក្តីស្នេហាជាងលុយ Angelin Francis Angelin Francis chose បានជ្រើសរើស love សេចក្តីស្នេហា over money ជាងជាងលុយ and left her family legacies behind ហើយបានទម្លាក់ចោលគេមរតកគ្រួសាររបស់នាងអញ្ចឹង piece left something behind left អីមួយ behind មានន័យថាទុកអីមួយចោលបំភ្លេចចោលបងប្អូន អញ្ចឹងពាក្យ legacy legacy ហ្នឹងគឺមានន័យថាគេតំណាលគេមរតកវាស្មើពាក្យ inheritance inheritance Simu to Nigeria with her husband នាងបានផ្លាស់ទៅនៅប្រទេស Nigeria ជាមួយនឹងជាមួយនឹងប្តីរបស់នាងអញ្ចឹងពាក្យ Nigeria នេះបងប្អូនអាចអានថា Nigeria ប្រទេស Nigeria ខ្មែរយើងហៅ Nigeria English and Nigeria with ជាមួយនឹង husband ប្តីរបស់នាង and started ហើយចាប់ដើម a new life ជីវិតថ្មី okay okay អញ្ចឹងបងប្អូនមេរីនេះប៉ុណ្ណឹងខ្ញុំបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលហាំមេរីថ្មីៗពីខ្ញុំ bye bye